រកត្រូវរកទិសដៅថាតើយើងយកគ្នាជាប្តីប្រពន្ធនឹងដើម្បីអីដើម្បីអីរកតែទិសដៅឲ្យឃើញទៅគ្មានស្អីជាឧបសគ្គទេការងាររបស់យើងសំខាន់គឺរកទិសដៅឲ្យឃើញថារកដើម្បីអីបើយើងស្រឡាញ់គ្នាការស្រឡាញ់វាមានពីរយ៉ាងទី1គឺអង់គ្លេសហៅថា love ដែលជាលក្ខណៈ craving ឬក៏ desire attachment គឺតែលោភៈតទេហ្នឹងអាហ្នឹងវានៅជាមួយទិដ្ឋិវានៅជាមួយអីហ្នឹងឯងនៅក្នុងលក្ខណៈយល់ខុសហ្នឹងឯងវាខ្លាចអញ្ចេះខ្លាចអញ្ចោះអាហ្នឹងស្រឡាញ់ដើម្បីផ្គប់ផ្គុណតណ្ហាតែមួយយ៉ាងក៏ប៉ុន្តែស្រឡាញ់មួយយ៉ាងទៀតដោយសេចក្តីសង្គ្រោះបើជាស្រឡាញ់ដោយសេចក្តីសង្គ្រោះដោយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនោះណាដូចជាពតតិរសង្កហធម៌អង់គ្លេសហៅថា true love true love ឬក៏ understanding love ស្នេហាពិតប្រាកដឬក៏សេចក្តីស្រឡាញ់ដែលកើតពីការយល់គេអត់ខ្លាចទេចង្រៃចឹងគេអត់ខ្លាចទេពីព្រោះអីពីព្រោះស្រឡាញ់ដោយសង្គ្រោះស្រឡាញ់ដោយការយល់គេដាក់ខ្លួនគេដើម្បីឲ្យលំបាកបាត់ហើយហ្នឹងគេសុខចិត្តលំបាកខ្លួនគេដើម្បីមនុស្សដែលគេស្រឡាញ់បាត់ហើយហ្នឹងគេអត់ទាមទារសេចក្តីសុខពីមនុស្សដែលគេស្រឡាញ់ទេអាហ្នឹងស្រឡាញ់ដោយយល់ស្រឡាញ់ដោយការសង្គ្រោះអញ្ចឹងចាស្រឡាញ់ស្រឡាញ់ស្រឡាញ់ឲ្យដល់ប៉ះថ្ងៃប៉ះខែហើយវាទៅជាមិនហ៊ានយកគ្នាទៅវិញអាហ្នឹងស្រឡាញ់ដើម្បីតែខ្លួនឯងឮតែវិនិច្ឆ័យឮតែអញ្ចេះខ្លាចរត់បាត់វាអត់មានជាសេចក្តីស្រឡាញ់ពិតប្រាកដទេហើយមនុស្សអញ្ចឹងប៉ះបាក់បន្តិចទៅហើយខ្លាចអញ្ចេះខ្លាចអញ្ចោះហើយបើនិយាយពីឪពុកក្មេកម្ដាយក្មេកវិញរឿងអញ្ចេះឈប់ឯងឲ្យតែនៅមានជំនឿបែបហ្នឹងឧទាហរណ៍តែកូនចៅបានគ្នាទៅរស់ស៊ីវាមិនសូវមានបានតាំងបករឿងអញថាឲ្យថាថ្ងៃខែវាមិនត្រូវគ្នាលែងមាននឹងចោលទៅឃើញទេយកអាថ្ងៃខែមកសកត់ក្បាលកូនទៀតព្រោះអីព្រោះអត់មានសេចក្តីសង្គ្រោះនៅក្នុងនឹងអញ្ចឹងបានជានៅក្នុងសេចក្តីស្រឡាញ់ដែលជាលក្ខណៈមេត្តាឬក៏ជាលក្ខណៈសង្គ្រោះនោះគេអត់ខ្លាចទេរឿងគ្រោះរឿងក្រាំងរឿងអីដែលកើតពីអញ្ចឹងគេអត់ទេព្រោះពួកគេបានដាក់ខ្លួនគេដើម្បី sacrifice ហ្នឹងទុក្ខរបស់អ្នកគឺជាទុក្ខរបស់ខ្ញុំ I don't laugh at you but I laugh with you ណាបើនិយាយពីសេចក្តីសប្បាយវិញការសើចវិញគេថាខ្ញុំមិនសើចឲ្យអ្នកទេតែខ្ញុំនឹងសើចជាមួយអ្នកហើយយើងរកឲ្យឃើញទៅកាលណាវាមានតែ attachment កាលណាវាមានតែលោភៈតេវាមានទិដ្ឋិនៅក្នុងហ្នឹងហើយពីព្រោះយើងសិក្សាមើលទិដ្ឋិដែលយល់ខុសហ្នឹងវានៅឯណាវានៅជាមួយលោភៈតែលោភៈខ្លាំងគិតដើម្បីខ្លួនខ្លាំងគិតតែប្រយោជន៍ខ្លួនខ្លាំងវាដោយទិដ្ឋិមកហើយ